នគរបាលខេត្តបន្ទាយមានជ័យឈ្មោះបង្ក្រាបទីតាំងចែកចាយស្លាកញ្ចប់និងទឹកស្លឹកកាធំចាប់ខ្លួនមនុស្ស2នាក់យ៉ាងណាមនុស្ស2នាក់ត្រូវបានសមត្ថកិច្ចនៃការិយាល័យនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចចាប់ខ្លួនក្នុងប្រតិបត្តិការឈ្មោះបង្ក្រាបទីតាំងចែកចាយស្លាកញ្ចប់និងទឹកស្លឹកកាធំចំនួន2ទីតាំងផ្សេងគ្នាក្នុងភូមិសាស្ត្រក្រុងប៉ោយប៉ែតកាលពីថ្ងៃទី30ខែកក្កដាឆ្នាំ2024បើតាមការឲ្យដឹងពីស្នងការដ្ឋាននគរបាលខេត្តទីមានជ័យបញ្ជាក់ថាប្រតិបត្តិការនេះធ្វើឡើងកាលពីថ្ងៃទី29ខែកក្កដាដោយយោងតាមពាក្យបណ្ដឹងរបស់ឈ្មោះខៃបូជានាយកក្រុមហ៊ុនសៀងយីប៊ីឡាំង Trading Aiko និងមានការសម្របសម្រួលពីលោកលុយទីហូព្រះរាជអាជ្ញារងនៃអាយកាអមស្លាដំបងខេត្តបន្ទាយមានជ័យកំពុងជំនាញបានធ្វើការឈ្មោះបង្ក្រាបទីតាំងចំនួន2ផ្សេងគ្នាពោលគឺទីតាំងទី1ឈ្មោះជីងជីងម៉ាត់ស្ថិតក្នុងបរិយដផាស៊ីធីប៉ោយប៉ែតផ្ទះលេខ A106 ដែលមានឈ្មោះសៅសំណាងភេប្រុសអាយុ25ឆ្នាំមានមុខរបរជាមេការហាងលក់ទំនិញតំណាងម្ចាស់អាជីវកម្មនិងទីតាំងទី2ក្នុងសន្តាគារឆៅច័ន្ទស្ថិតក្នុងភូមិសាមគ្គីមានជ័យសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតដែលមានឈ្មោះគុងសុធាវីភេទស្រីអាយុ32ឆ្នាំមានតួនាទីជាអ្នកគ្រប់គ្រងសន្តាគារឆៅច័ន្ទតំណាងម្ចាស់សន្តាគារដោយឡែកវត្ថុតាំងដហូតបានរួមមានទី1ទឹកកាធំដែលបានកែច្នៃរួចទី2ទឹកថ្នាំសារធាតុផ្សំទី3ទឹកថ្នាំសារធាតុផ្សំទី4ស្លឹកកាធំស្រស់ទី5ឆ្នាំងសម្រាប់ចម្រាញ់ទី6ធុងកាសនិងចង្ក្រានកាសបច្ចុប្បន្នវត្ថុតាំងទាំងអស់ត្រូវបានសមត្ថកិច្ចដកហូតយកទៅរក្សាទុកបណ្ដោះអាសន្ននៅការិយាល័យនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនិងបានអញ្ជើញតំណាងម្ចាស់អាជីវកម្មទាំង2មកបំភ្លឺក្នុងករណីខាងលើនឹងចាត់ការបន្តតាមនីតិវិធីច្បាប់ FAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេ